សួស្តីបងប្អូនទាំងអស់គ្នាអូខេជាមួយនឹងវីដេអូថ្មីនេះដែរគឺខ្ញុំមានរឿងខ្លះខ្លះចង់ប្រាប់ដល់បងប្អូនណាណាបងប្អូនដែររលុយតាម YouTube ហ្នឹងហើយបងប្អូនដែររលុយតាម Google AdSense ជាមួយនឹង YouTube អញ្ចឹងអ្វីដែលខ្ញុំចង់ប្រាប់បងប្អូននោះគឺបងប្អូនកុំទាន់អាលអស់សង្ឃឹមណាសម្រាប់បងប្អូនដែរ Channelដែលគេបិទមិនអោយរលុយណាហ្នឹងហើយតាមពិតទៅ channel YouTube របស់ខ្ញុំក៏គេធ្លាប់បិទមិនអោយរលុយម្ដងហើយដែរអញ្ចឹងកាលពីដើមឡើយ channel របស់ខ្ញុំគឺខ្ញុំនេះធ្វើវីដេអូតាក់ទងនឹងវីដេអូ education ណែនាំណាណែនាំពីកាត់តវីដេអូកាត់តរូបភាពអីផ្សេងផ្សេងណានេះហើយបន្ទាប់មកទៀតខ្ញុំក៏បានផុសវីដេអូ TikTok ហ្នឹងហើយអាប់ឡូតវីដេអូ TikTok អញ្ចឹងក៏គេបិទដោយសារតែវីដេអូ TikTok ហ្នឹងវាមានជាប់ចម្រៀងហ្នឹងហើយជាប់ចម្រៀងខ្មែរផងហើយចម្រៀងអឺរ៉ុបផងអញ្ចឹងក៏គេបិទ monetize គេបិទ monetize ម្ដងអញ្ចឹងឥឡូវនេះគឺគេបើកឲ្យរលុយវិញហើយអញ្ចឹងសប្បាយចិត្តមែនតើបងប្អូនហ្នឹងហើយនេះអញ្ចឹងនេះគឺឥឡូវនេះគឺ YouTube បានបើកឲ្យខ្ញុំរលុយវិញហើយហ្នឹងហើយអាច monetize បានហើយអញ្ចឹងខ្ញុំបានស្នើសុំទៅ YouTube 3ដងហ្នឹងហើយ3លើកទៅ YouTube គេ approve ឲ្យមកវិញណាហ្នឹងហើយឥឡូវនេះឃើញសញ្ញាដុល្លារពណ៌បៃតងហ្នឹងនឹងគឺគេអាប់ព្រូឲ្យមកវិញហើយអញ្ចឹងអ្វីដែលខ្ញុំចង់លើកទឹកចិត្តបងប្អូនដែលធ្វើ channel YouTube ហើយបានលុយធ្លាប់បើកលុយធ្លាប់អីហើយគេប្លុកចោលហើយអញ្ចឹងណាអញ្ចឹងបងប្អូនត្រូវលុបវីដេអូណាដែលបងប្អូនគិតថាវាមានបញ្ហាអញ្ចឹងនេះបងប្អូននេះ channel របស់ខ្ញុំគឺខ្ញុំលុបវីដេអូអស់ច្រើនមែនតើនឹងឯតេតងនឹងវីដេអូ TikTok គឺខ្ញុំលុបចោលអស់លេងនឹងខ្ញុំទុកតែវីដេអូដែលល្អដែលអត់ជាប់ copyright វីដេអូដែលយើងធ្វើខ្លួនឯងដែលមិនពាក់ព័ន្ធទៅនឹងអាភាមិនពាក់ព័ន្ធទៅនឹងវីដេអូបរិញ្ញាបត្រពីការឆក់ប្លន់ hack អីផ្សេងផ្សេងណាអញ្ចឹងគឺវីដេអូរបស់យើងគឺយើងជាវៀងពីវីដេអូប្រមាណប្រភេទហ្នឹងគឺល្អហើយអញ្ចឹងគឺយើងអាចស្នើសុំ monetize បានវិញណាហ្នឹងហើយហើយបើសិនជាបងប្អូនណាដែលគេបិទ monetize អាចចង់សាកសួរពីបញ្ហា reapply ស្នើសុំឡើងវិញគឺអាចឆាតសួរខ្ញុំបានណាណាហ្នឹងហើយអញ្ចឹងកុំតន់ណាអស់សង្ឃឹមអីគឺបងប្អូនអាចធ្វើវាឡើងវិញបន្តទៀតអញ្ចឹងខ្ញុំក៏ជាយមតទៅទៀតដែរជាមួយនឹង YouTube គឺអត់អស់សង្ឃឹមទេនឹងខ្ញុំនឹងព្យាយាមធ្វើបន្តទៀតនៅពេលដែរនៅពេលណាដែលខ្ញុំមានពេលគឺខ្ញុំនឹងធ្វើវាហ្នឹងហើយហើយហ្នឹងហើយនេះ Subscribe របស់ខ្ញុំគឺវាបាន 38k កន្លះហើយអញ្ចឹងនេះខ្ញុំបើក Google AdSense ឲ្យបងប្អូនមើលនេះ Google AdSense អញ្ចឹង channel របស់ខ្ញុំគឺធ្លាប់តែបើកលុយបងប្អូនអញ្ចឹងឥឡូវនេះដាច់យូរខែហើយដែរហ្នឹងហើយដាច់ប្រមាណខែ3ខែហើយ YouTube បិទមិនអោយរលុយអញ្ចឹងឥឡូវនេះគឺទើបតែapprove ឲ្យ monetize វិញនេះបងប្អូននេះ channel ខ្ញុំបើកខែចុងក្រោយណាមុនពេលដែលគេបិទនឹងខ្ញុំបើកបាន 149.55 ដែរអញ្ចឹងវាចិត្តនឹង150ដុល្លារដែរបងប្អូនអញ្ចឹងមួយខែគឺ100ជាងហ្នឹងគឺយើងចាយទៅប៉ុណ្្នឹងហ្នឹងហើយយើងធ្វើច្រើនបានច្រើនធ្វើតិចបានតិចហ្នឹងហើយហើយសម្រាប់វីដេអូនេះគឺអត់មានអីទេគ្រាន់តែចង់ប្រាប់បងប្អូនថា YouTube វាមិនចេះតែបិទ
channel dương cứ mở pi channel dương miền bắc hà đài dương phô tiểu tô nâng chộp copyright ấy nâng cứ kêu bắt ai chăng ở vai đây tầm khăn bất sân gì chọn ao giờ channel dương miền ở yuka yuong vai tầm mục tiết cứ dương tra chi huyền chộp copyright phô rừng à phe ấy xem xén cứ channel dương ăn khôi vậy bông phôn cứ thân nhiệt ăn khôi mong cứ dương ai rồi lôi là hốt tầm mục tiết đậm phơi chín năm cứ em chạy khôi vậy tại vì tôi dừng lo chẳng ngờ bông phôn bất sân chỉ bông phôn miền bắc hà tệ tô nâng cao rồi lôi ấy bông phôn ai comment xuống trong bài nữa nè hay bất sân chỉ vì tôi nâng miền cao cầm trôi chán nhóm nâng phơi vì tôi tệ tô tận nâng cao rồi lôi tạm YouTube ពីដើមពីការចាប់ដើមមករហូតណាហ្នឹងហើយហើយវីដេអូហ្នឹងគឺមានប៉ុណ្្នឹងទេបងប្អូនអរគុណច្រើនបងប្អូនដែលតែងតែតាមដានទស្សនាវីដេអូដែលខ្ញុំបានផុសទៅអរគុណច្រើនបាយបាយសំណាងល្អទាំងអស់គ្នា